មកមើលសមុទ្រតែយើងមកមកក្បែរសមុទ្រចឹងឥឡូវបានមកមើលសមុទ្រហើយឥឡូវព្រីខាងក្រោយអត់មើលតិចនេះខាងក្រោយនេះថាសត្វទូកនេះនេះសាទនេះអូម៉ាយយូរឃើញសមុទ្រម្ដងនិយាយថាកប់សេរីហ្មងណាកប់សេរីហ្មងមកឲ្យទូកខ្ញុំកង់ឡាននិយាយទៅនេះនេះតាអឺអីគេគេហៅគេហៅអីគេអីគេ Oyster តាមផ្លូវនេះសិត Oyster អាយយយឥឡូវមកខ្ញុំវិញឥឡូវចាំងថ្ងៃអញ្ចឹងវីដេអូនឹងអាចនឹងចាំងថ្ងៃតិចតែល្អមើលតានៅពេលដែលយូរយូរមកសមុទ្រម្ដងខ្ញុំថាហត់មានតែធ្វើវីដេអូពីនេះទៅហ្មងដកកអូចាំថ្ងៃក្រោយនេះបើ មានពេលច្រើនជិះទូកចុះទូកអីល្អជុំយ៉ាទូកពេលចង់អញ្ចឹងចុះមិនហីអូមានចដាមានចដាដែរនេះឆ្ងល់វាច្រាំងច្រាំងឡើងហ្នឹងណាច្រាំងហ្មងឆ្ងល់ទូកចុះអញ្ចឹងចតអញ្ចឹងមានអីទេមានចដាទេនេះចដាគេនេះចដាគេអញ្ចឹងតតែនេះចដាទូចឯងបើខាងនោះចដាធំចដាចុះចេះ នេះតតែអ្នកជំនាញដែរណាបើយើងអត់ជំនាញចាប់បដោយអឺខាងក្រោមនេះទូកទូកតាទូកសាក់សពទូក ដៃសមុទ្រទេគឺចឹងអឺវីដេអូនេះលយដែរបានមកធ្វើការខាងក្រៅហើយបានក្បែរសមុទ្រហើយថតគៀនសមុទ្រនេះកលៀតសមុទ្រហ្មងថតឲ្យឲ្យមើល។